បច្ចុប្បន្នការជ្រើសរើសបុគ្គលិកគឺផ្អែកលើជំនាញការអភិវឌ្ឍកម្លាំងពលកម្មសមត្ថភាពនិងផលិតភាពដើម្បីអាចស្របតទៅការផ្លាស់ប្ដូរនិងវិវត្តនៃបច្ចេកវិទ្យាថ្មីដូច្នេះតម្រូវឲ្យបុគ្គលិកនិងអ្នកដែលកំពុងស្វែងរកការងារទាំងអស់ត្រូវមានជំនាញច្បាស់លាស់និងមានសក្តានុពលគ្រប់គ្រាន់ដើម្បីឲ្យក្រុមហ៊ុនអភិវឌ្ឍសមត្ថភាពបានប៉ុន្តែក្នុងនោះតើមានជំនាញអ្វីខ្លះដែលជំនាញមានតម្រូវការខ្ពស់សម្រាប់សិស្សនិស្សិតដែលទើបបញ្ចប់ការប្រឡងមជ្ឈមសិក្សាទុតិយភូមិឬក៏បាក់ឌុបថ្មីថ្មីនេះបើតាមអាយដាមបណ្ឌិតជិតជីលីសកលវិទ្យាធិការនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញបានឲ្យដឹងថាជំនាញអ្វីក៏ដោយគឺល្អទាំងអស់ឲ្យតែចេះច្បាស់តែក្នុងនោះអ្វីដែលសំខាន់បំផុតគឺបងប្អូនត្រូវចេះភាសាបរទេសនិងជំនាញ IT ដែលជាជំនាញមិនអាចខ្វះបានក្នុងប្រព័ន្ធការងារសង្គមនេះគេហៅ fast changing world ពិភពលោកមួយដែលប្រែប្រួលដ៏លឿនបំផុតពិសេស10 20ឆ្នាំចុងក្រោយប្រែប្រួលលឿនណាស់អត់មានណាទីត្រូវទេប៉ុន្តែយើងអាចមើលឃើញដោយត្រួសត្រាសមួយថាប្រែយ៉ាងណាក៏រត់អត់ផុតពី digital ពី IT ព្រោះគ្រប់ផ្នែកត្រូវគ្រប់គ្រងដោយ IT ទាំងអស់ឥឡូវនេះ IT computer នេះលែងជាជំនាញមួយដាច់ដោយឡែកហើយប៉ុន្តែជាចំណែកនៃគ្រប់ជំនាញអូនរៀនគណនេយ្យក៏ត្រូវមានវារៀនទេសចរក៏ត្រូវមានវារៀនអីក៏ត្រូវមានវាដែរដូច្នេះចង់រៀនអីរៀនចោះឲ្យតែចេះច្បាស់ហើយមិនអាចអត់ចេះភាសាបរទេសហើយនឹង IT ទេព្រោះអាពីនេះคล้ายទៅជាចំណែកនៃគ្រប់អាជីពអញ្ចឹងត្រូវចេះអាពីហ្នឹងឲ្យច្បាស់ចេះរបៀបធ្វើការជាក្រុមឲ្យច្បាស់ព្រោះអូនឯងលែងនៅម្នាក់ឯងហើយថ្ងៃនេះកាមេរ៉ាមួយអា lens កញ្ចក់កាមេរ៉ាផលិតនៅជប៉ុនស្រោមផលិតនៅចិនថ្មផលិតនៅម៉ាឡេនៅអីទាំងអស់វាត្រូវតែជា network ដែលគេហៅថាសកលភាវូបនីយកម្ម globalization មនុស្សក៏ដូចគ្នាអូនលែងរស់នៅដោយម្នាក់ឯងទៀតអញ្ចឹងត្រូវចេះរស់ជាក្រុមរៀនធ្វើការជាក្រុមហើយជំនាញខ្ញុំនៅនិយាយទៅពាក្យតដែលទីផ្សារការងារស្រុកខ្មែរជាទីផ្សារការងារដែលផុសឡើងគ្រប់វិស័យគេខ្វះមនុស្សគ្រប់ជំនាញអូនប៉ុន្តែគេរកអ្នកចេះប្រកបនៅក្នុងជំនាញមួយមួយមិនបានដូច្នេះអូនរៀនជំនាញអីក៏ដោយសូមឲ្យចេះច្បាស់ហើយរឿង IT និងភាសាបរទេសកុំឲ្យអត់ថ្ងៃនេះមិនសូវសម្បូរទេថាកែមេក្រុមហ៊ុនធំធំជាខ្មែរសម្បូរណាស់បរទេសគេមកវិនិយោគអញ្ចឹងត្រូវធ្វើការជាមួយគេដែរហើយអាស៊ានប្រើភាសាអង់គ្លេសជាភាសាយានអត់ប្រើភាសាខ្មែរអត់ប្រើភាសាវៀតណាមអត់ប្រើភាសាណាទេអាស៊ានប្រើភាសាអង់គ្លេសជាភាសាយានពលរដ្ឋអាស៊ានគឺមានភាសាមួយគឺភាសាអង់គ្លេសជាភាសាផ្លូវការដូច្នេះភាសាបរទេសត្រូវតែចេះជំនាញខ្លួនឯងឬយកអីឬចោះឲ្យត្រូវឧបនិស្ស័យខ្លួនឯងត្រូវតែពូកែត្រូវតែខំអស់សមត្ថភាពហើយកុំភ្លេចរៀន IT និងកុំភ្លេចរៀនភាសាបរទេសចំណែកលោកស្រីស៊ឹមសុវិចាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យជាតិគ្រប់គ្រងក៏មិនខុសពីការលើកឡើងរបស់អាយដាមបណ្ឌិតជិតជីលីប៉ុន្មានដែរដោយលោកស្រីបានបញ្ជាក់ថាតេតិនទៅនឹងជំនាញសិក្សាសម្រាប់និស្សិតគឺសំខាន់ដូចគ្នាតែអ្វីដែលសំខាន់គឺខ្លួនយើងផ្ទាល់ថាតើចូលចិត្តអ្វីមានដងអ្វីមាននិស្ស័យអ្វីពីកំណើតយើងរៀនជំនាញនោះគឺមិនខុសទេកុំរៀនតាមគ្នាទាំងដែលខ្លួនឯងមិនច្បាស់សម្រាប់ខ្ញុំការខ្ញុំតែងតែផ្ដល់យោបល់ពេលដែលខ្ញុំចុះទៅតម្រង់ទិសសិស្សនៅវិទ្យាល័យ
ខ្ញុំតែងតែប្រាប់គាត់ថាកុំរៀនតាមគ្នាហើយកុំរៀនតាមបងកុំរៀនតាមប្អូនកុំរៀនតាមអ្វីដែលឪពុកម្ដាយបញ្ជាប៉ុន្តែតើយើងរើសជំនាញទៅអនាគតឲ្យបាយលើអីតែទី1យើងត្រូវដឹងថាយើងនឹងប្រសពឲ្យចូលចិត្តអីសិនចាឧទាហរណ៍ថាពេលនៅរៀនវិទ្យាល័យយើងចូលចិត្តរៀនគណិតអត់យើងចូលចិត្តរៀនគីមីអត់យើងក៏ចូលចិត្តរៀនរូបវិទ្យាឬក៏យើងចូលចិត្តរៀនអក្សរសាស្ត្រឬក៏យើងចូលចិត្តសមើសម័យរៀនការស្រាវជ្រាវរករកអីមួយឬក៏យើងចូលចិត្តយើងខ្លាចឈាមខ្លាចមជ្ឈលអត់ឧទាហរណ៍អញ្ចឹងនេះគឺយើងនិយាយពីចំណងចំណុចចិត្តចំណងចំណុចចិត្តអញ្ចឹងប្រសិនបើយើងថាយើងចូលចិត្តអីយើងមិនចូលចិត្តអីអាហ្នឹងជាកត្តាចាប់ផ្ដើមមួយថាតើថ្ងៃក្រោយយើងរើសជំនាញគួររើសអ្វីដែលយើងចូលចិត្តពីព្រោះថាពេលដែលយើងចូលចិត្តយើងធ្វើទៅវាបានប្រសើរចាទី2យើងចូលចិត្តមែនឧទាហរណ៍ថាខ្ញុំចូលចិត្តខាង8ខ្ញុំចូលចិត្តមនុស្សធម៌ចង់ព្យាបាលប៉ុន្តែសត្វតែខ្ញុំអត់ប្រកែគីមីឯងទីហោអញ្ចឹងឬក៏អត់ប្រកែជំនាញដែលមុខវិជ្ជាដែលជាមូលដ្ឋានគ្រឹះក្នុងការធ្វើឲ្យជំនាញនឹងជោគជ័យណាអាហ្នឹងក៏យើងអត់អាចសម្រេចគោលបំណងឬក៏គោលដៅរបស់យើងទៅអនាគតសម្រាប់អាជីពសម្រាប់ចំណូលរបស់យើងបានដែរចាហ្នឹងហើយមួយទៀតយើងសួរថាតើបើយើងចូលចិត្តហើយយើងមានបំណិនយើងមានមូលដ្ឋានគ្រឹះយើងដូចថាគុណខ្លួនគេហៅគុណសម្បត្តិរបស់យើងគ្រប់គ្រាន់ហើយប៉ុន្តែសួរថាតើអាជំនាញហ្នឹងពេលដែលយើងចាញ់ធ្វើការទៅវាមានទីផ្សារឲ្យយើងអត់ហ្នឹងរឿងមួយទៀតអញ្ចឹងបានថាគួរនិស្សិតដែលត្រូវសម្រាប់ចាត់យកជំនាញគួរយ៉ាងហោចយក3ហ្នឹងយកមកពិនិត្យយកមកគិតយកមកធ្វើជាមូលដ្ឋានគ្រឹះតាមពិតទៅមាន14ណាសម្រាប់ខ្ញុំណាគឺសមត្ថភាពនៃការផ្គត់ផ្គង់ការសិក្សារបស់យើងមែនទេថាឥឡូវខ្ញុំចូលចិត្តចូលចិត្តខ្ញុំចង់ធ្វើជំនាញ8ខ្ញុំមានមូលដ្ឋានគ្រឹះដើម្បីរៀន8បានជោគជ័យរៀនចប់ទៅទីផ្សារការងារក៏មានដែរប៉ុន្តែខ្ញុំអត់មានលុយរៀន8ផងណាអាហារូបករណ៍ពេទ្យក៏ស្រួយស្ដាងអញ្ចឹងខ្ញុំក៏អាចសម្រេចបំណងរៀន8នឹងបានដែរចុះខ្ញុំត្រូវងាកទៅយកអតិភិបទី2ចំណូលចិត្តទី2លទ្ធភាពទី2របស់ខ្ញុំវិញណាអញ្ចឹងឡើយហ្នឹងខ្ញុំថាខ្ញុំឲ្យដល់4ហេតុផលដើម្បីនេះហ្នឹងណាដើម្បីសម្រេចបំណងហ្នឹងអញ្ចឹងជារួមទៅគឺការសម្រេចយកអាជីពគឺសម្រេចយកជំនាញនៅអាជីពហ្នឹងគឺសំខាន់ណាស់យើងអាចចេះតែតាមគ្នាបានទេពីព្រោះថាបើយើងសម្រេចខុសគឺអនាគតការងារយើងគឺវានៅក្នុងដើរនៅផ្លូវមួយដែលអត់រលូនណាចាសកលវិទ្យាធិការរងរូបនេះបានបញ្ជាក់ទៀតថាសម្រាប់សកលវិទ្យាល័យជាតិគ្រប់គ្រងមុខជំនាញដែលនៅមានតម្រូវការខ្ពស់សម្រាប់និស្សិតនៅទីនេះគឺជំនាញច្បាប់ព្រោះជំនាញច្បាប់បច្ចុប្បន្ននេះផ្ដល់ឲ្យនិស្សិតនៅចំណេះដឹងជំនាញការគិតពិចារណានិងឱកាសការងារច្រើនទាំងច្បាប់បរិស្ថានច្បាប់អចលនទ្រព្យច្បាប់ព្រហ្មទណ្ឌច្បាប់អាជីវកម្មនិងច្បាប់រដ្ឋប្បវេណីដែលច្បាប់ទាំងអស់នេះហើយដែលធ្វើឲ្យនិស្សិតចាប់យកជំនាញនេះច្រើនគួរសមហើយអ្វីដែលគួរឲ្យកត់សម្គាល់គឺ2ឆ្នាំនេះឆ្នាំទៅផងឆ្នាំនេះផងគឺតំណូសិស្សគឺចោះឈ្មោះចូលរៀនខាងជំនាញច្បាប់ចាស់ច្បាប់ច្រើនចាអញ្ចឹងហាក់ដូចជានិន្នាការរបស់សិស្សឥឡូវគាត់ដូរចេញពីជំនាញចង់និយាយថារៀងមានរបត់តិចហ្នឹងខាងលើកមុនគឺជំនាញកណីជំនាញហិរញ្ញវត្ថុគឺសាស្ត្រចូលច្រើនចាតាឥឡូវនេះស្រាប់នៅលីតនៅខ្លាំងជាងគេនៅ management ប៉ុន្តែវាលោតខាងច្បាប់វិញចា
អានេះញាតិអ្នកគ្រូគិតថាវាអាចហេតុផលមួយវាខាងក្រោយការកើនឡើងនៃការចុះចិត្តរៀនជំនាញច្បាប់នេះគឺដោយសារតែទីផ្សារការងារជំនាញនេះឥឡូវរៀងដូចថាល្អប្រសើរជាងមុនហើយនិស្សិតភាគច្រើនដែលចេញទៅវាជាគាត់មានការងារធ្វើលើវិស័យហ្នឹងព្រោះយើងដឹងពេលដែលស្រុកយើងពេលដែលសេដ្ឋកិច្ចរីចម្រើនពេលដែលស្រុករីចម្រើនអាប្រព័ន្ធច្បាប់ក៏រឹងមាំការពង្រឹងប្រព័ន្ធច្បាប់រឹងមាំត្រូវការអ្នកជំនាញច្បាប់នឹងគ្រប់អាជីវកម្មទាំងអស់សុទ្ធតែមានការចុះកិច្ចសន្យាផ្សេងៗក្តីក្តាមផ្សេងៗអញ្ចឹងប្រហែលជាការវិវត្តនៃទីផ្សារការងារនេះឯងចា៎លោកស្រីសកលវិទ្យាការរងបានឲ្យដឹងទៀតថាក្រៅពីនោះជំនាញបច្ចេកវិទ្យា Digital ក៏បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមហើយគ្រប់ស្ថាប័ននិងគ្រប់ក្រុមហ៊ុនទាំងអស់ពិតជាត្រូវការអ្នកជំនាញបច្ចេកវិទ្យា Digital ដើម្បីជួយសម្រួលដល់ការងារឲ្យកាន់តែមានប្រសិទ្ធភាពបច្ចុប្បន្ននិស្សិតដែលបញ្ចប់ការសិក្សាជំនាញបច្ចេកវិទ្យា Digital នៅមានចំនួនតិចតួចស្របពេលដែលតម្រូវការជំនាញនេះមានកាន់តែច្រើនឡើងដែលជាឱកាសល្អសម្រាប់ការទទួលបានការងារធ្វើទាំងក្នុងនិងក្រៅប្រទេសទទួលបាននៅប្រាក់បៀវត្សខ្ពស់និងអត្ថប្រយោជន៍ផ្សេងៗជាច្រើនដោយអាចប្រកបការងារជាអ្នកអភិវឌ្ឍ software និងអ្នកជំនាញហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍ជាដើមបើយើងនិយាយពីទីផ្សារនៅថ្ងៃអនាគតយើងដឹងហើយនិន្នាការរបស់រដ្ឋាភិបាលរាជរដ្ឋាភិបាលយើងក៏ដូចជាអន្តរជាតិពិភពលោកគឺយើងងាកទៅរកការរបត់គឺងាកទៅរកការ Digital អញ្ចឹងខ្ញុំគិតថាការរៀនជំនាញកុំព្យូទ័រវិទ្យាសាស្ត្រកុំព្យូទ័ររៀនជំនាញពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាអេឡិចត្រូនិកនេះណាអញ្ចឹងការជ្រើសរើសយកជំនាញដែលពាក់ព័ន្ធនឹងវិទ្យាសាស្ត្រកុំព្យូទ័រនៅតែជាជំនាញដែលត្រូវនឹងបរិបទទីផ្សារនៅថ្ងៃអនាគតចា៎ត្រូវនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលត្រូវនឹងគោលនយោបាយរបស់ប្រការរបត់របស់ពិភពលោកទាំងមូលអញ្ចឹងតាមពិតទៅជំនាញណាក៏ដោយក៏មានឱកាសទីផ្សារដែរព្រោះនេះថាតើជំនាញណាដែលមានឱកាសទីផ្សារច្រើនជាងតែឥឡូវនេះយើងដឹងថាស្អីក៏ Digital អីក៏ Digital ដែរទោះបីជានៅខាងធនាគារវិស័យធនាគារអ្នកជំនាញគណនេយ្យក៏យើងត្រូវលេងជាមួយនឹងកុំព្យូទ័រលេងជាមួយនឹង Digital ចាអ្នកដែលរៀនខាងជំនាញដែលមិនមែន science ណាក៏ត្រូវតែមានបំណិនចង់និយាយថាមានយើងត្រូវតែបំពន់ខ្លួនហ្នឹងឲ្យមានជំនាញ IT ហ្នឹងទៅជាមួយទៅយើងអាចធ្វើការក្នុងបរិបទទីផ្សារអនាគតបានអញ្ចឹងសម្រាប់ខ្ញុំថ្ងៃក្រោយទេទៅមុខប្រឡងមកក៏ដូចជាទៅមុខខ្ញុំគិតថាប៉ែតនេះមួយមិនដែលអត់ការងារធ្វើទេប៉ុន្តែប៉ែតមិនមែនប៉ែតតាមបែបមុនទេគឺប៉ែតដែលពាក់ព័ន្ធជាមួយនឹងការប្រើ Digital ការប្រើបច្ចេកវិទ្យាចាអញ្ចឹងប្រសិនបើយើងមាននៅក្នុងវិស័យសុខាភិបាលគាត់មានបានបណ្ដុះបណ្ដាលកម្មវិធីសិក្សាដោយបញ្ចូលជាមួយនឹងអាគេហៅថាពេលខ្លះគេហៅជំនាញហ្នឹងដូចជាបច្ចេកវិទ្យានៅក្នុងវិស័យសុខាភិបាលអញ្ចឹងណាចាចាអាហ្នឹងគឺប៉ែនដែលអត់ការងារធ្វើឯងចាទី2ទៅ IT នឹងឯងកុំព្យូទ័រហ្នឹងចាទីផ្សារក៏សម្បូរដែរប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងមិនមែនមានន័យថាមានតែ IT ឬក៏យើងត្រូវរៀនតែអាហ្នឹង
ទេជំនាញអីក៏រកការងារបានដែរប៉ុន្តែយើងត្រូវតែមានបើបំពន់ខ្លួនឬក៏បំណិនដោយមានបច្ចេកវិទ្យានៅក្នុងវិស័យជំនាញរបស់យើងចា៎ក្រៅពីជំនាញខាងលើលោកស្រីសឹមសុវិជាក៏បានបង្ហើបបេដឹងថាពីជំនាញដែលមានតម្រូវការខ្ពស់ជាច្រើនទៀតដែលក្រុមនិស្សិតមួយចំនួននឹកមិនទាន់ឃើញហើយមានបំណងចង់រៀនរួមមានជំនាញវិទ្យាសាស្ត្របសុពេទ្យជំនាញបច្ចេកវិទ្យាវិស្វកម្មនិងស្ថាបត្យកម្មជាពិសេសជំនាញបើកអាជីវកម្មដោយខ្លួនឯងព្រោះនៅក្នុងប្រទេសយើងសពថ្ងៃអ្នកប្រកបអាជីវកម្មលើវិស័យបច្ចេកវិទ្យា Digital នៅមានចំនួនតិចតួចដូច្នេះអ្នកជំនាញផ្នែកនេះអាចបង្កើតធុរកិច្ចថ្មី Digital តាមរយៈការផ្តល់សេវាកម្មថ្មីប្លែកហើយថែមទាំងងាយស្រួលចូលទៅកាន់ទីផ្សារផងដែរប៉ុន្តែអ្វីដែលជាការគួរឲ្យកត់សម្គាល់2ឆ្នាំចុងក្រោយនេះគឺយើងឃើញសន្ទុះនៃការធ្វើការធ្វើអាជីវកម្មខ្លួនឯងរកស៊ីខ្លួនឯងដល់អត់ទៅធ្វើការឲ្យគេហ្នឹងគឺមានកំណើនកើនឡើងsurve នៅក្នុងប៉ាន់គម្រូដែលយើងយកបានគឺថានៅក្នុងចំណងប៉ាន់គម្រូទាំងអស់ហ្នឹងគឺមាន 16% លោតដល់ជាង 10% ជាងនៃនិស្សិតដែលបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យយើងហ្នឹងគឺគាត់ធ្វើអាជីវកម្មដោយខ្លួនឯងចាអញ្ចឹងតាមពិតទៅវាដោយសារតែខ្ញុំគិតថាតំណោនេះកើតដោយសារតែមានទាំងកត្តាខាងក្នុងទាំងកត្តាខាងក្រៅកត្តាខាងក្នុងយ៉ាងនិយាយថាសាលាខ្ញុំគឺបានបណ្ដុះអាគេហៅ entrepreneurial spirit គេហៅថាបណ្ដុះពីគំនិតសហគ្រិនភាពហ្នឹងអាជីវកម្មហ្នឹងគឺនៅក្នុងកម្មវិធីសិក្សារបស់យើងហើយទី2ដោយសារតែបរិបត្តិនៅក្នុងប៉ុន្មានឆ្នាំនេះគឺបរិបត្តិ COVID អញ្ចឹងយើងក៏លេចឡើងពីអាជីវកម្មអនឡាញច្រើនការដែលមនុស្សអត់ចាំបាច់ទៅធ្វើការឲ្យគេហើយបើក business ធំធំអីទេហើយក៏មិនចាំបាច់មានហាងមានទីកន្លែងធំដុំដើម្បីបើកអាជីវកម្មដែរគ្រាន់តែមានផលិតផលហើយចេះធ្វើ marketing ចេះដឹកជញ្ជូនអតិថិជននិងប្រើ digital ប្រើចាប្រើជំនាញកាត់វីដេអូប្រើជំនាញហ្នឹងទៅដល់ឱកាសហ្នឹងហុចមកឲ្យទៅគាត់ក៏ដូចថាគាត់រកឃើញថាជាឱកាសរបស់គាត់ណាហើយត្រូវនឹងគាត់មានគំនិតអាជីវកម្មចេញពីសាលាចេញពីជំនាញរបស់គាត់ស្រាប់ផងគឺទៅផ្លូវហ្នឹងទៅចា៎បើនិយាយអំពីទីផ្សារការងារអាយដាមកតាអនអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ថាបច្ចុប្បន្ននេះមានវិស័យឧស្សាហកម្មកសិកម្មកសិឧស្សាហកម្មនិងសេវាកម្មគឺជាស្នូលនៃសេដ្ឋកិច្ចកម្ពុជាខណៈដែលរោងចក្រសហគ្រាសជាង40,000ដែលមានវត្តមាននៅកម្ពុជាកំពុងផ្ដល់ការងារដល់កម្មករនិយោជិតជាង1,800,000អ្នកផងដែរអាចារ្យបញ្ជាក់ទៀតថាក្រៅពីការរៀនជំនាញដែលអាចរកការងារបានធ្វើហើយយុវជនក៏ត្រូវតែពិចារណាទៅលើការអភិវឌ្ឍសមត្ថភាពបន្ថែមទៀតដើម្បីដើរឲ្យទាន់ការវិវត្តនៃសង្គមនិងរកបានប្រាក់ចំណូលបានកាន់តែច្រើនថែមទៀតក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រកាសឱកាសការងារជាង 52,000 កន្លែង 52,000 កន្លែងនេះបើយើងមើលវិស័យ3ដែលជាវិស័យអាទិភាពហើយជាវិស័យគ្រឹះនៃសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នគឺវិស័យឧស្សាហកម្មដែលទូឈានមុខគេយើងមានតម្រូវការការងារជិត 40,000 កន្លែងវិស័យកសិកម្មជាង 10,000 កន្លែងហើយវិស័យសេវាកម្មជិត 10,000 កន្លែងចា៎ដូច្នេះវិស័យទាំង3នេះគឺជាវិស័យសំខាន់ណាឥឡូវបងប្អូនចាប់យកជំនាញអីដើម្បីឆ្លើយតបទៅនឹងទីផ្សារដែលតម្រូវការបច្ចុប្បន្ន
ឧស្សាហកម្មកសិកម្មនិងសេវាកម្មដូច្នេះវិស័យឧស្សាហកម្មនេះយើងមានវិសាលភាពធំធេងមែនទែននៅក្នុងមុខជំនាញដែលយើងត្រូវបង្រៀនបើយើងក្រឡេកនៅតាមសាកលវិទ្យាល័យមួយចំនួនយើងឃើញថាវិទ្យាសាស្ត្រសង្គមវិទ្យាសាស្ត្រពិតប៉ុន្តែវិស័យជំនាញដែលក្រសួងការងារកំពុងតែប្រកាសជឿរឹសរៀងរាល់ថ្ងៃហើយមាននិស្សិតរាប់ម៉ឺនអ្នកកំពុងចុះឈ្មោះយើងឃើញថានៅក្នុងវិស័យការងារយើងបានកំណត់អាទិភាពទៅលើ10វិស័យវិស័យទាំងនោះវាវិស័យសំណង់វិស័យសំណង់នេះគឺជាវិស័យសំខាន់មួយដែរពីព្រោះកម្ពុជាយើងត្រូវការអភិវឌ្ឍប្រទេសកសាងហេដ្ឋារចនាសម្ព័ន្ធសំណង់អាគារផ្សេងៗដែលយើងត្រូវការអ្នកជំនាញទី2គឺវិស័យអគិសនីនិងធម្មពលយើងឃើញថាឥឡូវនេះនៅតាមជនបទយើងឃើញមានអគិសនីគ្រប់ទីកន្លែងទី3គឺវិស័យអេឡិចត្រូនិកដែលជាវិស័យមួយពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យានៃឧស្សាហកម្ម 4.0 នៃការដំឡើងកាមេរ៉ាសមត្ថភាពក៏ដូចជាការជួសជុលទូរស័ព្ទចិនដាយុនចាស់ជួសជុលកុំព្យូទ័រការប្រើប្រព័ន្ធអេឡិចត្រូនិកផ្សេងៗទាំងអស់នៅក្នុងការបញ្ជាទី4គឺវិស័យកម្មន្តសាលវិស័យកម្មន្តសាលនេះគឺពាក់ព័ន្ធទៅនឹងការផ្សារអគិសនីការផ្សារដោយឧស្ម័នក៏ដូចជាការបន្សីលោហធាតុជា5គឺមេកានិកទូទៅមេកានិករថយន្តទី6គឺធុរកិច្ចនៃព័ត៌មានវិទ្យាគឺការផ្ដល់សេវាធនធានមនុស្សការផ្ដល់សេវាកុំព្យូទ័រការប្រើប្រាស់រចនាក្រាហ្វិកកុំព្យូទ័រជាដើមនេះជា IT ទី7គឺសេវាកម្មយើងមានជាផ្នែកវិទ្យាសាស្ត្រដែលជាខាងការលក់ដូរការកាត់កញ្ចក់វិនតាការកាត់សក់ការmake up របស់នារីដែលជាជំនាញមួយមានការចាប់អារម្មណ៍ច្រើនពីបងប្អូននារីភាគច្រើនហើយទី8គឺបរិខារតិចកម្ដៅដែលជាសេវាតាមគេហដ្ឋានធម្មគាម៉ាស៊ីនតិចម៉ាស៊ីនកម្ដៅមើលទូទឹកកកផ្សេងៗហើយក្រៅពីនោះគឺទី9គឺទេសចរហើយបច្ចុប្បន្ននេះគឺសួងទេសចរក៏ដូចជាស្ថាប័នពាក់ព័ន្ធកំពុងលើកដំកើងអំពីវិស័យទេសចរចំណុចទី10គឺវិស័យកសិកម្មនិងកសិឧស្សាហកម្មយើងមិនអាចចោលកសិកម្មបានទេទោះបីយើងបង្កើតជាកសិឧស្សាហកម្មក៏ដោយអាយ៉ាដំបណ្ឌិតជាតិជីលីសកលវិទ្យាការនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញបានផ្ដាំផ្ញើដល់សិស្សនិស្សិតទាំងអស់ថាទោះបីជាបងប្អូនរៀនជំនាញអ្វីក៏ដោយការប្រើប្រាស់ភាសាសម្រាប់ទំនាក់ទំនងគឺជារឿងចម្បងយ៉ាងហោចណាស់ភាសាអង់គ្លេសបច្ចុប្បន្ននៅទីណាក៏ដោយយើងអាចដើរចូលគ្នាបានដោយប្រើភាសាអង់គ្លេសគឺជាភាសាទី2បន្ទាប់ពីការធ្វើសមាហរណកម្មទីផ្សារអាស៊ានប្រទេសទាំងអស់ជាភាសាអង់គ្លេសជាភាសាទី2ស្រាប់ទៅហើយដូច្នេះបើមានភាពងាយស្រួលក្នុងការរកការងារគឺយើងត្រូវចេះភាសានៅក្នុងអាស៊ានខ្លួនឯងអាស៊ានបូក1ជាដើមជំនាញទំនាក់ទំនងអន្តរជាតិអាចប្រើក្នុងស្ថាប័នរដ្ឋនិងឯកជននិងអាចប្រើនៅពេលអនាគតសម្រាប់អាជីពមុខរបរខ្លួនឯងដែរ